ខាងលើធ្លាក់មកខាងគៀន Nick Tyler អូសវៀង Nick Tyler អូសទៅមុខបន្តហើយក៏បញ្ជូនទៅមុខយ៉ាងលឿនសាទីកំពុងតែដេញសាទីឆក់យកបាល់បានសាទីចោពីទួលនឹងសូនពីទួលនឹងសូនទង់ជាតិកម្ពុជារលាស់យ៉ាងល្អសាទីរករបទី2ឲ្យកម្ពុជានាំមុខលើក្រុមបាល់ទាត់ម៉ុងហ្គូលីបាល់នេះគឺលូកជើងឆ្កឹះដាច់បានពីខ្សែការពាររបស់ម៉ុងហ្គូលីក្រោមដំណក់ភ្លៀងធ្លាក់កន្លះម៉ោងក្រុមកម្ពុជាបាននាំមុខលើក្រុមម៉ុងហ្គូលី2ទល់នឹង0ពិតជាល្អមែនទែនបាទក្រុមប្រយុទ្ធយើងមើលរូបភាពម្ដងទៀតចេញពី Nick Tyler មកទៀតបាទ Nick Tyler មកទៀតបាទគាត់គឺគាត់វាយពីក្រៅមកមកសាទីក៏មានវិធីមួយយ៉ាងដើម្បីកែកុនគឺគាត់លូកជើងដើម្បីទៅឆ្កឹះឲ្យដាច់ពីខ្សែការពារបាទកីឡាករអូខុនមិនអាចតាមទាន់ទេនេះសាទីឆ្កឹះរំលងអ្នកចាំទីបាទសៃខាន់សំលេងហូ